ព្រះអង្គសច្ចសច្ចាំងមនីអេសីដែលជាគ្រូដើមណាដែលលោកថែរក្សាការពារឬក៏តែងតែឲ្យនិមិត្តដល់បងប្អូនទាំងឡាយហ្នឹងណាគឺលោកសុទ្ធតែហ្នឹងហើយជាអ្នកដែលប្រណិប័តនៅធម៌បដិបត្តិនៅធម៌ជាអ្នកដែលលះបង់ហ្នឹងហើយលះបង់នៅអំពើអាក្រក់អំពើអបាយដែលនាំឲ្យខ្លួនវិនាសជាពិសេសលោកមានសិលចាប់ពីសិល5សិល8រហូតដល់សិល10ហើយមនីអិសីសច្ចសច្ចាងខ្លះលោកមានតែញាណទេ តែលោកនៅតែតាមការពាររក្សាជួយទ្រទ្រង់មនុស្សអ្នកមានឧបនិស្ស័យហើយលោកមិនវិលបកាលជាមនុស្សឡើយគឺលោករងចាំសម្រេចធម៌ព្រោះមនីអិសីគឺលោកជាញាតិនៅក្នុងព្រះពុទ្ធសាសនាជាតួអង្គហ្នឹងហើយដែលលើកស្ទួយព្រះសាសនាឬក៏ជាអ្នកដែលមកបំពេញសាសនាដឹកនាំកូនចៅចំនួនក្រោយចំនួនសករាជ2500ផ្លាយនេះតទៅណានៅពុទ្ធសករាជ2500ផ្លាយនេះតទៅអញ្ចឹងសូមបងប្អូនទាំងអស់គ្នាអ្នកដែលមានឧបនិស្ស័យជាមួយនឹងតួអង្គបារមីតួអង្គលោកតាមនីអេសីសច្ចសច្ចាំងទាំងឡាយដែលជាកូនចៅរបស់លោកចូលពង្រឹងសតិស្មារតីធ្វើអ្វីត្រូវមានការគិតពិចារណាថ្លឹងថ្លែងខុសនឹងត្រូវបានច្បាស់លាស់សូមក៏មានការអំនួតអួតអាងឬក៏ការផ្ចាញ់ផ្ចាគ្នាទៅវិញទៅមកនាំឲ្យមានបាបណាមានបាបព្រោះចងចិត្តចងគំនុំជាសត្រូវនឹងគ្នាក៏នាំឲ្យយើងមានបាបមានពៀតទៅភពជាតិខាងមុខហើយបណ្ដាំមនីអេសេសច្ចសច្ចាំងគឺលោកតែងតែផ្ដាំរឿយរឿយសម្រាប់កូនចៅទាំងឡាយចូលខំសាងបុណ្យសាងកុសលធ្វើអំពើល្អបដិបត្តិនៅធម៌ស្វែងរកកម្មដ្ឋានជាទីពឹងពិតប្រាកដនិងជាការផ្ដែផ្ដាំរបស់លោកព្រោះថាលោកនឹងហើយជាអ្នកគៀងគរកូនចៅទាំងឡាយឲ្យជ្រកក្រោមម្លប់ព្រះសាសនាជ្រកក្រោមម្លប់នៃម្លប់ពោធិព្រឹក្សរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនិងព្រះពុទ្ធព្រះសិអាមេត្រីដែលជានឹងហើយព្រះដែលនឹងត្រាស់ដឹងនៅជាន់ក្រោយនឹងហើយហើយលោកក៏យាងមកដើម្បីបន្តសាសនាដឹកនាំមនុស្សនៅក្នុងពាក់កណ្ដាលណាពុទ្ធសករាជ2560ផ្លាយនេះតទៅអញ្ចឹងបងប្អូនទាំងឡាយដែលមានឧបនិស្ស័យជាញាតិរបស់លោកជាអ្នកដែលដឹងថាខ្លួនឯងជាកូនចៅតួអង្គហើយគួរតែហ្នឹងហើយលះបង់នៅចិត្តអាក្រក់សេចក្តីអាក្រក់ភាពវិនាសសេចក្តីប្រកាន់ចោលទៅព្រោះការបើកផ្លូវបើកញាណឲ្យខ្លួនឯងគឺថាទាល់តែយើងហ្នឹងហ្នឹងហើយចេះគ្រប់គ្រងចិត្តឲ្យបានត្រឹមត្រូវហើយជាតួអង្គពិតប្រាកដត្រូវចេះដោះទុកចេញពីក្នុងចិត្តពិចារណាដូចជាបងប្អូនសួរថាតើលោកគ្រូដោះទុកចេញពីក្នុងចិត្តបែបណាបើសិតតែបទជនដូចគ្នានឹងដោយសារតែជាបទជននឹងហើយដោយសារតែហ្នឹងហើយគេហៅថាជនដែលត្រូវនឹងមានកាតព្វកិច្ចត្រូវជួបរឿងរ៉ាវច្រើនណាហ្នឹងហើយឬក៏គេហៅថាហីអ្នកភេទហ្នឹងហើយភេទអន់ថយភេទទៀបដែលត្រូវសាងបាបសាងកម្មសាងពៀត្រូវប្រព្រោះទ្រុះទ្លាយនៅក្នុងសិលនឹងហើយដែលត្រូវពង្រឹងសតិស្មារតីត្រូវពង្រឹងផ្លូវចិត្តហើយធ្វើយ៉ាងម៉េចនឹងទៅអាចលះទុកបានបើអត់ដឹងអីផងដើម្បីលះបានគឺបងប្អូនត្រូវរៀនណាត្រូវសិក្សាត្រូវស្វែងយល់ត្រូវរកសិលសមាធិជាទីពឹងហ្នឹងហើយដើម្បីលះសេចក្តីទុកបានទោះបងប្អូនជាពុទ្ធជនក៏ដោយជាស្អីក៏ដោយព្រោះអ្វីដែលអាចលះសេចក្តីទុកបានជាគណៈគណៈមានតែការសិក្សារៀនសូត្រអប់រំចិត្តតាមរយៈព្រះធម៌ហ្នឹងហើយតាមរយៈការសិក្សានៅក្នុងទិន្នន័យវិជ្ជមានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់សម្ដែងនឹងហើយការប្រឡែងចោលនៅរឿងរ៉ាវអាក្រក់អាក្រក់ឬក៏ចិត្តទាំងឡាយដែលនាំឲ្យយើងនឹងមានពៀមានបាបហ្នឹងគឺត្រូវពិចារណាដោះខាត់តាមវិបស្សនាកម្មដ្ឋានជាដើមតែបងប្អូនត្រូវសិក្សាឲ្យចូលដល់មិគ្គាសច្ចធម៌ឬក៏បរមត្តធម៌ហ្នឹងអញ្ចឹងកាលណាដែលបងប្អូនមិនព្រមវឹកហាត់មិនព្រមធ្វើទេធ្វើមិននឹងអាចលះបានអញ្ចឹងបងប្អូនច្បាស់ជាសួរមកខ្ញុំវិញថាតើធ្វើយ៉ាងម៉េចបើលើជាពុទ្ធជនធ្វើយ៉ាងម៉េចដោះទុករួចហ្នឹងហើយបើបងប្អូនមិនព្រមវឹកហាត់មិនព្រមរៀននឹងឲ្យចម្រើនផងតើធ្វើមិននឹងអាចលះបានព្រោះការលះនៅសេចក្តីទុកតាមផ្លូវចិត្តបានលុះត្រាតែយើងចេះភាវនាចេះចម្រើនចេះវឹកហាត់ផ្លូវចិត្តរកឧបាយដើម្បីជួយសង្គ្រោះខ្លួនឯងនឹងឲ្យព្រោះផ្លូវដែលចិញ្ចាក់វត្តដាក់នេះគឺមានតែការសិក្សាមួយមុខគត់ណាការសិក្សាការព្យាយាមរបស់សត្វលោកមួយមុខគត់ទើបអាចដល់កោះដល់ត្រើយនិងដល់ទីកន្លែង ហ្នឹងហើយដែលផុតទុក្ខផុតភ័យនិងអស់ការឈឺការចាស់ការស្លាប់អញ្ចឹងសង្ឃឹមថាបងប្អូនទាំងឡាយនឹងយល់ត្រង់ចំណុចនេះហើយនឹងដឹងណាដឹងច្បាស់ដោយខ្លួនឯងយល់ច្បាស់ដោយខ្លួនឯងហើយបើសិនជាដឹងតែខ្លួនឯងមានកម្មក្រាស់នឹងជួបរឿងរ៉ាវមិនល្អហើយមានមនីឥសីសច្ចៈសច្ចាំងលោកមកប្រាប់ហើយគួរណាស់តែភ្ញាក់ខ្លួនហើយដើរតាមផ្លូវមិគាសច្ចធម៌នឹងទៅមិនខុសទេព្រោះលោកជាអ្នកទ្រទ្រង់សាសនាទ្រទ្រង់នឹងឲ្យកិច្ចបដិបត្តិរបស់សត្វលោកទាំងឡាយទាំងពួងនឹងហើយព្រោះពេលវេលាចុងក្រោយនៅពេលដែលព្រះសាសនាត្រូវរុះរោយនឹងហើយសាវកព្រះអង្គកំពុងតែបងវិន័យកូនចៅទាំងឡាយត្រួសធម៌ស្អប់ធម៌នឹងលែងជ្រះថ្លាគឺពេលនោះហើយសកលលោកនឹងមានការប្រែប្រួលមនុស្សលោកទាំងឡាយទាំងពួងជួបរោគរាតត្បាតនិងជួបកម្មទុកទោសអ្នកមានបុណ្យទាបត្រូវអមនុស្សអសល់ចូលសន្ធិដ្ឋនិមិត្តបញ្ជ្រាបក្នុងផ្លូវកាយផ្លូវចិត្តហ្នឹងហើយឲ្យស្អប់មនុស្សដែលធ្វើសិលធ្វើទានស្អប់មនុស្សដែលធ្វើល្អស្អប់មនុស្សដែលគេប្រព្រឹត្តនូវគុណធម៌នឹងនិយាយលែងដឹងខុសលែងដឹងត្រូវសូម្បីតែកូនចៅក៏លែងគោរពខ្លួនដែរអញ្ចឹងនេះជាអ្វីដែលយើងគួរកត់សម្គាល់គួរដឹងដោយខ្លួនឯងច្បាស់ណាហ្នឹងហើយអញ្ចឹងអ្នកដែលគេមាននិស័យគេខំធ្វើគេខំបដិបត្តិព្រោះគេដឹងថាពេលវេលាចុងក្រោយមិនមានអ្វីអាចយកទៅបានក្រៅពីកុសលផលបុណ្យនិងអំពើល្អហើយនឹងគុណធម៌ដែលគេបានសាងសន្សំឡើយព្រោះមេដាឋានបិតាឋានសច្ចៈសច្ចាំងមនីអេសីដែលជាគ្រូដើមគ្រូបជាក្តីគឺលោកសង្ឃឹមថាញាតិទាំងឡាយក្នុងផែនដីរស់នៅប្រកបដោយសេចក្តីសុខនិងចំណេះដឹងគុណធម៌ជាពិសេសមានសមាទិដ្ឋិនឹងតែម្ដងបើកាលណាមានមច្ឆាទិដ្ឋិគឺច្បាស់ណាស់សត្វលោកទាំងឡាយញាតិទាំងឡាយកូនចៅទាំងឡាយហ្នឹងនឹងលែងស្គាល់ព្រះស្គាល់បារមីស្គាល់ទេវតាណាធ្វើអីតាមតែអំណាចផ្លូវចិត្តធ្វើអ្វីដែលតាមតែកិលេសហើយត្រូវជួបទុក្ខទោសកម្មពៀវិលវល់ជាប់នៅក្នុងភពនឹងមិនអាចរកទីកន្លែងស្កប់សុខឬក៏រំលត់ទុក្ខបានឡើយហើយមិនសង្ឃឹមថាញាតិទាំងឡាយទាំងពួងហ្នឹងហ្នឹងហើយដឹងគុណលោកឲ្យលឹះពីការដឹងគុណដែលថាខ្លួនឯងជួយខ្លួនឯងឲ្យរួចផុតទុក្ខទេនឹងដើម្បីដឹងគុណលោកដឹងគុណផែនដីដឹងគុណធរណីដឹងគុណចក្រវាលយើងទាំងឡាយគួរណាស់ដែលទាំងសង្គ្រោះខ្លួនឯងជួយខ្លួនឯងឲ្យរស់នៅមានបញ្ញាមានបុណ្យកុសលណាទៅហៅថាសងបំណុលផែនដីរួចប៉ុន្តែបើយើងរស់នៅពីមួយថ្ងៃទៅមួយថ្ងៃมันបានគិតពីប្រយោជន៍ខ្លួនឯងมันបានគិតពីគុណធម៌យើងរស់នៅដោយខ្វះការពិចារណាអត់មានបុណ្យមានកុសលមានសមាធិទេស្មើនឹងរស់នៅប្រមាថផែនដីប្រមាថព្រះម៉ែធរណីប្រមាថព្រះម៉ែគុំគាព្រះអគីព្រះពាយអញ្ចឹងមនុស្សដែលរស់នៅមានការប្រមាថផែនដីផែនដីមិនអាចទ្រទ្រង់ឲ្យមនុស្សនឹងរស់នៅបានទៀតឡើយត្រូវតែបំផ្លាញត្រូវតែកម្ចាត់ត្រូវតែសម្អាតត្រូវតែរែងដល់ពេលវេលាដែលឈាមស្រែកស្បែកហៅហ្នឹងហើយកូនចៅដែលល្មើសណាហ្នឹងហើយល្មើសកូនចៅដែលមិនភ្ញាក់រលឹកត្រូវតែដាក់ទោសកាត់ទោសទៅតាមអំពើបាបដែលខ្លួនបានសាងនៅក្នុងលោកនេះហ្នឹងហើយគ្រប់យ៉ាងទាំងឡាយដែលកើតឡើងទៅតាមតែអំណាចធម្មជាតិតែមួយគត់សូម្បីតែយើងក៏ធម្មជាតិហ្នឹងហើយការកើតទុក្ខសោកការឈឺចាប់និរាសប្រត់ប្រាស់ទុក្ខព្រួយរបស់សត្វលោកសុទ្ធតែជាអំណាចដែលធម្មជាតិផ្ដល់ឲ្យវាជាអំណាចក្រសែរូបធាតុនិងធម្មពលដែរវាកម្រិតនៅនិពន្ធចាទៅលើបុគ្គលម្នាក់ម្នាក់ហើយយើងប្រកែកថាយើងហ្នឹងហើយគ្រាន់បើប្រសើរលឹះនៅលឹះទេវតាលឹះបារមីឬអមនុស្សអាហ្នឹងគឺជាការយល់ខុសរបស់យើងហើយហ្នឹងហើយត្រឹមតែរបស់មើលឃើញណាយើងមើលមិនយល់ផងបែងចែកមិនដាច់ផងចុះតម្រាំតែរបស់ដែលខាងក្នុងមើលមិនឃើញពិបាកមើលនោះតើត្រូវបែងចែកដូចម្ដេចនឹងរឹតរឹងតែបាក់ទៅហើយទៀតទេមែនទេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងឡាយនិងអ្នកថៃមានឧបនិស្ស័យណាបានស្ដាប់ហើយយល់ហើយនឹងហើយដឹងទុកនៅក្នុងចិត្ត ធ្វើយោសោយោនិសោមនសិការៈចោះណានៅគឺការគិតទុកក្នុងចិត្តដល់បាយនៃប្រាជ្ញារៀងរៀងខ្លួនមិនចាំបាច់និយាយមិនចាំបាច់បកស្រាយបរិយាយច្រើនលេណាគឺថាធ្វើអីទៅតាមតែការគិតនឹងអ្វីដែលខ្លួនថាត្រូវគឺធ្វើចោះណាមិនជាបញ្ហាអីទេសំខាន់កុំឲ្យតែអំពើដែលយើងធ្វើនោះធ្វើឲ្យអ្នកដទៃឈឺចាប់ធ្វើឲ្យមានទុក្ខដល់គេហើយជាអំពើដែលព្រះហាមឃាត់នឹងយើងធ្វើទៅណាបងប្អូនអត់មានបញ្ហាតខុសទេ។